តោការបូជាប្រទីបជ្វាលាជាហេតុជាទីតាំងនាំមកនៅចក្ខុល្អភ្នែកល្អប្រះចាកនរោគាភិទ្ធិទាំងឡាយមានរោគងងឹតងងល់ស្វាំងភ្នែករលោកកន្ទុយថ្លែនជាដើមសូមអនុមោទនាហិមេតេបន្ធោបានទិសង្ការេបន្ធំធម្មំសង្ឃំអភិបញ្ចយៈនមោតសភិគវតោអរហតោសម្មាសម្ពន្ធអញ្ញសម្ភគកវតោអរហតោសម្មាសម្ពន្ធំសដមន្តំសភគកវតោអរហតោសម្មអានសញ្ញាចពុទ្ធហេងតែងតាំងចយេងចពន្ធៀងអនង្កតំបញ្ចំចយេពន្ធិសម្បតិយេចសង្ឃហេងអតែងតាំងចយេងចសង្ឃហេងអនង្កតំណានចយេសង្ឃហេងអហង្វន្តិមេសាពតិដោយអនុភិមនៃកិរិយាណបានសកាន់ថ្វាយបង្គំសូមឲ្យកំចាត់បងនៅទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាងអណាចក៏ចូលឲ្យវិនាសតោកំបៃមានសាសនាបុត្រមស្ការចប់ដោយសង្ខេបតែប៉ុណ្ណេះជិគិតបន្តសំពុតរបស់រស័តទាំងឡាយតាំងចិត្តចេតនាសមាទាននៅដូចជាសិលដូចតទៅអូកានសមយ៉ាងបហន្តេវិសង្ខវិសង្ខរកហន្ណថាយៈទេសរណេណសហបញ្ចសីលានិយាចាមៈទុតិយំបមយ៉ាងបហន្តេវិសង្ខវិសង្ខរកហន្ណថាយៈឯសារណេនណាសហបញ្ចសីលានិយាចាមៈតតិយំបមយំបហន្តេវិសង្ខវិសង្ខរកហណដ្ឋាយៈឯសារណេនណាសហបញ្ចសីលានិយាចាមៈបតតហង្សរណង្គិចហមេតហមមង្សរណង្គិចហមេ
สังฆังสรณังกัจฉามิตุติยัมปะสังฆังสรณังกัจฉามิตันติยัมปะพุทธังสรณังกัจฉามิทุกสาทุกสาทุกด้วยกันไปเลยโยตามเป็นเวลีจึงตาเต่าสมปุตตะบาลสัตว์สัพพรสริปรตังหลายจิตปิเศษเตียนิติปไตยสมัยกรรมที่นองอากาศในพิธีบรรจุแม่นต่อไปในจีดเฉลี่ยไปลำใบตึกบอลกับสารจูนดอนลบปกเนินกรามนางดำดายเนินช้องพร้อมตึงญาติกาแต่งปมปรสันดานสมตั้งจิตจิตนาเวเนาจมหันกระโดยเชียตยะโทบอร์คาเนนีทวายจมปปสังโดยต่อต่อยะจะสังเฆังตายตายจะยะจะสังเฆังอนังกันตาจอมปันนังจะยะสังเฆังอหังวันติเมสาปะติญมปกรณังทั้งหลายមានសទ្ធាជ្រះថ្លាសច្ចេតវាបានចាត់ចែងហើយនៅខេតនិយាភោជនិយាហាព្រមទាំងបរខាទាំងឡាយនេះសង្ឃះសាទេមេញោមបករណាទាំងឡាយសូមវេថ្វាយនៅខាតនិយាហោចនិយាហាព្រមទាំងបរខាទាំងឡាយនេះចំពោះព្រះសង្ឃសាធុភន្តេសង្ឃោបដកនហតោបបិទ្ធប្រសងដល់ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅខាតនិយាភោជនិយាហាព្រមទាំងបរខាទាំងឡាយនេះដោយសេចក្តីអនុគ្រោះអដ្ឋាយៈដើម្បីជាប្រយោជន៍ហេតាយៈដើម្បីសេចក្តីចម្រើនសុខខាយៈអ្នកម្ដាយនិនឆងសូមឲ្យលោកផងមកអនុមោទនានៅភិក្ខុផលកុសលអំពីយើងខ្ញុំត្រូវជាកូនចៅចៅទួតកំបីអខានណៃមៃហញ្ចា
ដល់ខ្ញុំមកករណាទាំងឡាយផងទីខរតតាំងអង្ការជាយួងវែងតវងអនុមោទនាចឹងក្នុងគណៈពេលនេះសូមទីលាទៅបាទពីថាលោកនិយាយប្រាប់ថាបាទបាទថាថាយើងឡើងទៅលោកនិយាយបាទថាថារបស់យើងជាងារណាឫសកម្មរត់រត់ច្បាប់រត់បន្តាជាងពុទ្ធិលចូលទីទីរត់ចិត្តតិចដល់ទៅទីនេះស្វាហាអត្តបានឯកាស្គីអវិតកោតំបីសិនក៏បៃតងថាអត្តបានឯកាទេពីហាត់មួយកំហាបាទទេយថាណាយថាអីបានឯថាបៃថាបានបៃថាខ្វះតណៈបៃថាខ្វះតណៈគឺនេះជាអានតណៈបងប្អូនអត់ទេណាពីអត់ទេណាបងប្អូនជាអាបាត់អានអរព្រះយេស៊ូវយ៉ាងកម្មមុខបងប្អូនណាស់ទៅព្រមមកយ៉ាងកម្មមុខទៅមួយទៀតអូនបាទ ទួលរំរាប់ រងរំជាបាទពីថាលោកយើងជិះទៅ